សួស្តីពុកម៉ែបងប្អូនវិលមកជួបគ្នាសាជាថ្មីទៀតជាមួយនឹងវីដេអូខ្លីដែលបង្ហាញអំពីការចៀនពងទាឬក៏ពងមាន់ឬក៏អមឡិតបានញ៉ាំជាមួយនំប៉័ងព្រឹកឡើងសម្រាប់បងប្អូនដែលគាត់មានពេលវេលាខ្លីតិចតួចជាពិសេសគឺក្រោកពីព្រលឹមទៅធ្វើការបាទយើងអាចរៀបចំចៀនពងទាអមឡិតហ្នឹងញ៉ាំជាមួយនំប៉័ងបានមុខគ្រឿងផ្សំរបស់វាមានតែ3មុខ4មុខទេជាមួយនឹងពងបាទខ្ទឹមបារាំង 1/4 ពេញប៉ោះ1បើវាទូចដាក់តែ1បានហើយបើធំយើងយក 1/4 ដូចគ្នាហើយម្ទេសហាវ៉ៃក៏យើងចាត់ជា4យក1ភាគដូចគ្នាហើយយើងយកមកហាន់វាឲ្យទូចល្អិតអញ្ចឹងមកបាទដូចតែក្នុងវីដេអូអញ្ចឹងបាទហើយយើងយកបន្លែទាំង3មុខហ្នឹងមកគូសជាមួយនឹងពងដាក់ពងហើយយើងគូសហើយយើងវឹកច្បល់ចូលគ្នាបាទហើយយើងដាក់អំបិលមួយចុងស្លាបព្រាបាទបើសិនជាបងប្អូនចូលចិត្តរសជាតិតែបងប្អូនធ្លាប់ចៀនអាចដាក់បានតែសម្រាប់ខ្ញុំចូលចិត្តអំបិលមួយចុងស្លាបព្រាបាទមកនេះខ្ញុំចូលចិត្តហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាចូលចិត្តដូចគ្នាបាទវាមានលក្ខណៈងាយស្រួលហើយរហ័សបន្លែមានតែ3មុខហ្នឹងឯងបាទម្ទេសហាវ៉ៃខ្ទឹមបារាំងហើយនិងពេញប៉ោះហើយយើងយកមកហាន់ឲ្យទូចមកហើយបន្ទាប់មកយើងយកមកបញ្ចូលគ្នាជាមួយនឹងពង2ឬក៏3គ្រាប់ទៅតាមតិចឬច្រើនដែលបងប្អូនចូលចិត្តបាទហើយយើងដាក់អំបិលមកចុងស្លាបព្រាយើងវឹកវាឲ្យចូលគ្នានៅពេលដែលយើងវឹកចូលគ្នាហើយយើងទុកវាសិនបាទហើយបន្តមកទៀតយើងយកខ្ទះមកយើងដាក់ប្រេងឆាហើយយើងកាច់ភ្លើងឲ្យក្តៅទុកមកបានយើងយកពងដែលយើងវឹកបញ្ចូលគ្នានឹងចាក់ឆុលចៀនតែម្ដងបាទជាបងប្អូនរងចាំមើលទស្សនាវីដេអូដែលខ្ញុំចៀនបាទការយើងអាចធ្វើញ៉ាំពេលស្មានណាក៏បានដែរឲ្យតែពេលណាយើងឃ្លានពេលព្រឹកក៏បានពេលថ្ងៃក៏បានឬក៏ពេលល្ងាចក៏បានព្រមមកហូបមកមុខហ្នឹងស្រួលមែនតើខ្ញុំចូលចិត្តធ្វើវាញ៉ាំជាប្រចាំដែរបាទដល់វគ្គដែលយើងយកបន្លាយហើយបាទយើងយកបន្លែដែលយើងចិតទូចរួចជាស្រេចហ្នឹងយកមកលាយជាមួយពង2ឬក៏3គ្រាប់អញ្ចឹងទៅបាទហើយនេះអំបិលមកចុងស្លាបព្រាទេបាទតែមកយើងវឹកវាកូរវាឲ្យចូលគ្នាឲ្យវាសព្វអញ្ចឹងទៅបាទងាយណាស់មកហូបមកនេះងាយមែនតើហើយយើងអាចធ្វើញ៉ាំនៅផ្ទះយើងបានជាពិសេសក្មេងៗក៏គាត់ចូលចិត្តញ៉ាំចាស់ក៏ចូលចិត្តញ៉ាំអ៊ំប្រុសអ៊ំស្រីក៏ចូលចិត្តញ៉ាំព្រោះវាអត់មានឆ្អឹងអីឆ្លាក់កទេបាទវាមានតែពងហើយយើងញ៉ាំទៅទុនហើយញ៉ាំមួយនំប៉័ងឆ្ងាញ់ហើយបើញ៉ាំមួយបាយក៏មួយយ៉ាងប៉ុន្តែសម្រាប់ខ្ញុំចូលចិត្តញ៉ាំមួយនំប៉័ងបាទនំប៉័ងយើងបើយើងមាន butter យើងលាប butter ថែមទៅលើបន្តិចទៀតមកនេះដល់វគ្គចៀនហើយគឺយើងបើកភ្លើងឲ្យខ្លាំងហើយយើងចាប់វាឆុលអញ្ចឹងហើយយើងកូរវាឲ្យសព្វហើយយើងមិនថយភ្លើងបន្តិចកុំឲ្យវាខ្លោចពងយើងណាបាទតោះមកយើងមូរវាយើងត្រឡប់វាឆ្វេងស្ដាំហើយយើងមូរចូលគ្នាទៅបានជារាងអញ្ចឹងបាទហើយប៉ុណ្ណឹងជាយើងរួចរាល់ហើយយើងអាចកាត់ញ៉ាំបានជាមួយនំប៉័ងបាទគឺអមឡិតងាយបងប្អូនអាចធ្វើញ៉ាំនៅផ្ទះបានបាទខ្ញុំចូលចិត្តណាស់ម្ហូបមួយមុខហ្នឹងគឺញ៉ាំស្រួលធ្វើងាយលឿនរហ័សទាន់ចិត្តអរគុណសម្រាប់ការមើលវីដេអូមួយនេះផងដែរបាទបើមានការឆ្គាំឆ្គងសូមអធិស្ឋាន